គឺមួយរតនាកូនមិត្តរបស់ប៉ាទៅតែមកពីបន្ទប់គេប្រកែហើយណាប៉ាចង់ឲ្យកូនទាំងពីរស្វែងយល់ចិត្តគ្នាទៅវិញទៅមកគ្រប់សាច់រហូតសាច់នៅក្នុងខ្យល់ខ្យល់គួចតាំងវល់វល់បងផាត់ឆ្ងាយត្រានត្រាចាប់ពីស្អែកនេះទៅអូនព្រឺក្លៀតអូនហើយសល់ពីដើមជុំក្រោយអោយអូនព្រឺខ្លួនអេអត់ពីបងសូមគំប្រងនឹងទៅទីកន្លែងគំប្រាប់ថាជំនុំនេះបើបងនួលល្អចាំយំដោយសារបងបងមិនមែនជាបងដូចជាមុនទេខំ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 ដែលហ៊ានចាក់ចិនពីជីវិតចេះឆ្លើយខំដឹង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 តែអត់ដល់ហើយអាពួកគេជុំគុំទៅអត់អីទេខ្ញុំចាំមិនជុំទៅអត់មិនទៅណាឯប៉ាស្រីមុនគេមិននៅទេគេទៅខេត្តបាត់ហើយអឺអត់អីឯប៉ាខ្ញុំដឹកខ្ជិលទៅណាក៏ជាម្ចាស់ព្រឹត្តិការណ៍ផ្ទាល់តាលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរដែលសារព័ត៌មានក្នុងសុខមួយចំនួនបានចុះផ្សាយថាកញ្ញាសុភិស័យមានតំណែងស្នេហាជាមួយអង្គរៈផ្ទាល់ខ្លួនរបស់នាងបាទខ្ញុំថាបើនិយាយគ្មានចាប់អារម្មណ៍អ្វីទាំងអស់ព្រោះពីអាចារ្យបរាណទាំងអស់នេះវាតែងតែកើតឡើងពីចំពោះកូនស្រីរបស់ស្អាតរបស់ខ្ញុំហើយខ្ញុំជឿថាកូនស្រីរបស់ខ្ញុំក៏មិនអាចដាក់ខ្លួនទៅស្រឡាញ់អង្គរៈធម្មតាអញ្ចឹងបានដែរក៏ប៉ុន្តែបើសិនជាមានរឿងនេះកើតឡើងមែនខ្ញុំក៏មិនអនុញ្ញាតឲ្យរឿងធំទៀតបែបនេះកើតឡើងក្នុងគ្រួសារខ្ញុំជាដាច់ខាតមកដូចគ្រាប់សាច់រហូតសាច់នៅក្នុងខ្យល់ខ្យល់គួចតាំងវល់វល់បងផាត់ឆ្ងាយត្រានត្រាចាប់ពីស្អែកនេះទៅអូនព្រឺខ្លួនយកឯងមកនៅជាមួយដូចជាយកពោះវិញមកនេះអស់អញ្ចឹងជាមុនយើងគិតថាឯងជាមនុស្សម្នាក់ដែលក្លាហានណាស់ហើយយើងមិននឹកស្មានថាឯងក្លាហានរហូតហ៊ានស្លាញ់កូនស្រីយើងអញ្ចឹងទេកើតមកជាមនុស្សត្រូវតែមានមនោសញ្ចេតនាអញ្ចឹងហើយក៏ប៉ុន្តែយើងជាមនុស្សត្រូវចេះពិចារណាខ្លះផងថាធ្វើទៅនេះវាសមឬមិនសមឯងនេះប្រាអារម្មណ៍ពេកហើយឯងឆ្លើយទៅឯងស្លាញ់ពិសេសណាស់ពេកទេយើងដឹងថាឯងស្លាញ់ពិសេសណាស់តែយើងចង់ឲ្យឯងតក់ចិត្តឯងតក់ចិត្តបានឬមិនបានឯងឆ្លើយទៅបានឯងចាំតែមើលទៅយើងនឹងបំពេញបំណងឯងអូនធ្វើទាំងបង
ាលឺម៉ង